បាទសូមគោរពជម្រាបសួរដល់បងប្អូនអរគុណខ្ញុំពងតែទស្សនានៅវីដេអូនេះឥឡូវក្នុងវីដេអូនេះគឺខ្ញុំបង្ហាញនៅចំណុចថ្មីមួយទៀតតកតងទៅនឹងបាទក្បួននៃការដោះអសបាទដោះនៅអសនៅពេលដែលយើងសរសេរទៅវាដាក់ជើងអាយ៉ាត់បានដាក់ជើងបាទទៅយើងសរសេរមកវាមានលក្ខណៈអញ្ចឹងណាអញ្ចឹងយើងឲ្យមានបាទទេក្បួនខាត់ពេលយូរយើងចាប់ដើមចូលទៀតម្ដងព្រោះវីដេអូវិញពេលខ្ញុំពិបាកអាប់ឡូត ហើយមុននឹងយើងទស្សនានៅវីដេអូនេះបាទបងប្អូនដែលមិនទាន់ចុះ subscribe ក៏ប្រើជួយចុះ subscribe ដើម្បីទទួលបាននៅវីដេអូបន្តទៀតបាទអញ្ចឹងយើងបាទដើម្បីយើងដោះស្រាយនៅបញ្ហាមួយនេះយើងចូលទៅក្នុង edit បាទយើងយកពាក្យថា preference ហើយយើងយកពាក្យថា type okay ហើយយើងនេះយើងដោះមិនបងវានៅនេះហើយយើងដាក់ចូលនេះវិញណា middle yeah is term ណា is term ແລະມາບາໃຫ້ຍັງຈຸດໂອເຄມາបន្តមកទៀតយើងបាទបិទនៅ Photoshop ចោលសិនបាទហើយយើងចូលទៅក្នុង Photoshop ស្អាតថ្មីបន្តមកទៀតយើងបាទសាកសរសេរមើលវាឲ្យយើងធម្មតាឬទេបាទសម្រួលចាំបន្តិច Okay. Alors qui me sent ce sème, né? Bah, j'ai une sang sème. Đại dự tị bà mô bốn, né? Chẳng, ngồi trong kèm công tơ nhầm bà. Ôi, mà chẳng. ជាស្រ័យបងប្អូនណាបាទវាកាំងកុំព្យូទ័រមិនបាទបាទនេះនេះយើងសាកសេះមើលបាទប្រទេសអញ្ចឹងមកបាទហេប្រទេសបាទមកជើងពោអញ្ចឹងមកណាបាទឃើញទេបាទអញ្ចឹងឲ្យយើងសរសេរបានវិញហើយបាទពីលើកមុនយើងសរសេរដាក់ជើងអីយ៉ាត់បានទេបាទ វិលក្ខណៈរីទៅមុខដូចជាភាសាអង់គ្លេសអញ្ចឹងឥឡូវយើងអាចដាក់ជើងបានហើយបាទហើយអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូមួយនេះបាទអរគុណច្រើនបាទជម្រាបលា